បាទសួស្តីបងប្អូនទាំងអស់គ្នាដោយសារតែមួយរយៈចុងក្រោយនេះបាទក្រុមហ៊ុន Facebook មានការអាប់ដេតណាចំពោះបងប្អូនដែលចង់រលុយជាមួយនឹង Ad Unreal ឬក៏បាទ Performance Bonus ណាយើងអាចធ្វើការស្នើសុំបាទFacebook បានណាយើងគិតថាបាទ Facebook របស់យើងរីកល្អបាទមាន Performance ល្អយើងផលវីដេអូរៀលដែរបាទវីដេអូរៀលច្រើនដែរប៉ុន្តែមិនទទួលបានការ invite ពីក្រុមហ៊ុន Facebook បាទបងប្អូនអ្នកគ្នាអាចធ្វើការបាទសរសេរ report មួយចំនួនទៅកាន់ Facebook ដើម្បីឲ្យទៅលេខ invite ចំពោះ page របស់យើងណាដែលយើងចង់រលុយជាមួយនឹង Ad Unreal ឬក៏បាទ Performance Bonus អូខេយើងបងប្អូនចូលតាមខ្ញុំមិនណាយើងចុចយកបាទចូលមកកាន់ page របស់បងប្អូនមកហើយចុចយកពាក្យថា see dashboard បាទ scroll ឡើងទៅលើខ្ញុំ scroll ឡើងទៅលើខ្ញុំធ្វើការបង្ហាញបងប្អូនពីរបៀបនៃការសរសេរ report បាទស្នើសុំទៀតទៅការរលុយជាមួយនឹង Ad Unreal ហ្នឹងណាបាទចុចយកពាក្យថា monetization ហ្នឹងមកដោយសារវាមានការ update បងប្អូនអ្នកគ្នាអញ្ចឹងមកដល់ទម្រង់បែបនេះបងប្អូនចុចយកពាក្យថាបាទ Ad Unreal អូខេដោយសារតែបងប្អូនធ្វើការផុសវីដេអូបាទreel ច្រើនដែរប៉ុន្តែអត់ទទួលបានការ invite រលុយជាមួយនឹង reel អញ្ចឹងយើងអាចធ្វើការបាទសរសេរ report មួយចំនួនទៅកាន់ Facebook បានអូខេអញ្ចឹងកន្លែងនេះវាដាក់ថា I am interested អញ្ចឹងបងប្អូនចុចមកណាអូខេចុចមកចឹងកន្លែងនេះគឺគេឲ្យយើងសរសេរណាហ្នឹងហើយចឹងខ្ញុំសរសេរបងប្អូនសរសេរតាមខ្ញុំមិនណាបាទខ្ញុំសរសេរពាក្យថា Dear បាទ Facebook team ពីចឹងមកហ្នឹងហើយហើយយើងឧទានមួយមកណាអូខេចឹងខ្ញុំសរសេរបន្ថែមទៀត I want to make moneyMake money, yeah, from Ad Unreal. Yeah, to check me out, please allow me. Check me out. Thank you. Okay.ចឹងយើងសរសេរបែបហ្នឹងមកបងប្អូនអរគ្នាណា Dear Facebook team I want to make money from Ad Unreal to please allow me ba thank you អញ្ចឹងមានន័យថាយើងសរសេរបាទសូមគោរពបាទ Facebook ជាទីគោរពខ្ញុំចង់បាទរកលុយជាមួយនឹងការផ្សាយពាណិជ្ជកម្មលើ Real បាទរបស់ខ្ញុំផងដែរសូមការអនុញ្ញាតអរគុណយើងសរសេរបែបហ្នឹងបងប្អូនអរគ្នាណាហើយបន្តមកទៀតបងប្អូនសរសេរតាមខ្ញុំហើយបាទយើងចុចទៅពាក្យថាបាទ submit interest នេះមកណាហ្នឹងហើយអូខេយើងចុចមកហ្នឹងហើយចុចកន្លែងនេះវាដាក់ថា interest បាទ submitted អូខេណាយើងរងចាំក្រុមហ៊ុន Facebook ធ្វើការត្រួតពិនិត្យនៅសំណើរបស់យើងបងប្អូនអ្នកគ្នាណាហ្នឹងហើយយើងចុចមកតែប៉ុណ្្នឹងមកអូខេហើយបន្តមកទៀតបងប្អូនចង់ធ្វើការបាទរកដូចជាមួយនឹង bonus ហីបាទយើងចុចមកអ្នកដាក់ bonus នេះបងប្អូនធ្វើការផុសរូបជាច្រើនបាទហើយតើតូននឹង page របស់បងប្អូន reach បាទមាន performance ល្អដែរអញ្ចឹងណាប៉ុន្តែអត់ទទួលការ invite ចឹងបងប្អូនអាចទៅសេមកណាហ្នឹងហើយចុចខ្លៃអ្នក interest ដូចគ្នាមកបាទចឹងបងប្អូនអាចទៅសេតាមខ្ញុំបានណាដាក់ដូចគ្នាមកណាខ្លៃខាងលើនេះបាទចុចយកពាក្យថា dear បាទ Facebook team អូខេហើយបន្តមកទៀតបាទបងប្អូនទៅសេមកបាទ I am oneBut to be partner by content by creator with Facebook yeahចុចមួយមក Thank you ចឹងយើងសរសេរបែបហ្នឹងមកបងប្អូនដល់គ្នាណាសរសេរថាបាទ Dear Facebook team បាទ I am want to be បាទ partner content បាទ creator with Facebook បាទ Thank you ចឹងណាហ្នឹងហើយចឹងយើងដាក់សំណើទៅកាន់បាទ Facebook ដើម្បីឲ្យត្រួតពិនិត្យ page របស់យើងដើម្បីយើងចង់រលុយចំពោះដែលអ្នកដែលផលិតមាតិកាដូចយើងចឹងណាបាទ creator ចឹងបងប្អូនដល់គ្នាណាហ្នឹងហើយចឹងបន្តមកបងប្អូនបាទចុចយកពាក្យថា submit interest ហ្នឹងមកអូខេតែប៉ុណ្្នឹងបងប្អូនអ្នកគ្នាណាហ្នឹងហើយចឹងកន្លែងនេះគេដាក់ថាបាទ thank you for sharing បាទ your interest in this bus program អូខេកន្លែងហ្នឹងគេនឹងធ្វើការត្រួតពិនិត្យបងប្អូនណាហ្នឹងហើយអូខេអញ្ចឹងអ្វីដែលយើងស្នើទៅគេនឹងធ្វើការពិនិត្យហើយអញ្ចឹងបាទនឹងមានឱកាសក្នុងការបើក
រលួយជាមួយនឹងគេហៅថា add on reel ឬក៏បាទ bonus ហ្នឹង bonus គឺតេតតូនរបស់បងប្អូនដែលធ្វើការផុសរូបណាផុសរូបភាពក៏បានលួយដែរអញ្ចឹងណាសំខាន់គឺអាស្រ័យទៅលើបាទភេទរបស់បងប្អូនបាទរីកល្អអញ្ចឹងណាហ្នឹងហើយអញ្ចឹងរបៀបនៃការស្នើសុំគឺមានតែប៉ុណ្្នឹងទេហើយសង្កត់ថាបងប្អូននឹងពេញចិត្តនៅវីដេអូរបស់ខ្ញុំមួយនេះហើយ complete បាទជួយបាទ follow page និង subscribe channel YouTube របស់ខ្ញុំម្នាក់មួយផងទទួលបានវីដេអូបាទបាទកន្លឹះថ្មីថ្មីបាទខ្ញុំនឹងធ្វើបាទវីដេអូផ្សេងផ្សេងទៀតទាក់ទងនឹងការរត់លុយ Facebook page និង YouTube ផងដែរអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ